السلام عليكم ورحمة الله وبركاته បងប្អូនទាំងអស់ជាទីស្រឡាញ់ជាការពិតណាស់លោកកៃនិងអវ័យអវ័យទាំងអស់ដែលមាននៅក្នុងលោកកៃនេះគឺមនុស្សគ្រប់រូបអាចទទួលបានវាទាំងអស់ទោះបីជាអ្នកនោះអ្នកដែលអល្លោះស៊ុបហានហូតាឡាស្រឡាញ់ឬក៏មិនស្រឡាញ់ក៏ដោយចំណែកឯជំនឿដ៏ពិតប្រាកដចំពោះអល្លោះស៊ុបហានហូតាឡាវិញនោះគឺមិនអាចទទួលបានឡើយលើកលែងតែអ្នកដែលអល្លោះស៊ុបហានហូតាឡាទ្រង់ស្រឡាញ់តែប៉ុណ្ណោះហេតុដូច្នេះហើយប្រសិនបើឃើញបុគ្គលណាម្នាក់គាត់ទទួលបានអ្វីអ្វីគ្រប់យ៉ាងដែលមាននៅក្នុងលោកីនេះជួនកាលវាជាការអស់ទាញបន្តិចម្ដងបន្តិចម្ដងទៅរកភាពវិនិច្ឆ័យវិញទេប្រសិនបើអ្នកនោះភ្លេចអល្លោះស៊ុបហានាហូវតាអាឡាចុះស្ដាប់នៅប្រសាសន៍របស់នបីមូហាម៉ាត់សុលឡាហ៍អាឡៃហ៊ីវ៉ាសាឡាំដែលគាត់បានមានប្រសាសន៍ថាإذا رأيت الله يؤتي العبد من الدنيا على معاصيه ما يحب فإنما هو استدراج នេះថាប្រសិនបើអ្នកឃើញអល្លោះស៊ុបហានាហូវតាអាឡាទ្រង់ប្រទានដល់បុគ្គលណាម្នាក់អំពីលោកីនេះទៅលើបាត់ល្មើសរបស់គេនៅអ្វីអ្វីទាំងអស់ដែលគេចង់បានដែលគេស្រឡាញ់មានន័យថាគេចង់បានអ្វីក៏អល់ឡោះស្បានអូថាឡាប្រទានដល់គេចង់បានអ្វីគឺបានស្រឡាញ់អ្វីគឺបានដូច្នេះ fa inna ma huwa istitraj ពិតប្រាកដណាស់វាជាការអស់ទាញបន្តិចម្ដងបន្តិចម្ដងទៅរកភាពវិនិច្ឆ័យ summa tala បន្ទាប់មករ៉ាស៊ូលុលឡាហ៍សល្លឡាហ៍អាឡៃហ៊ីវ៉ាសាឡាមគាត់បានសូត្រនៅអាយត៍មួយនេះដោយអល់ឡោះស៊ុបហានាហូវតាអាឡាបានមានបន្ទូលថាហ្វាឡាម៉ានាស៊ូម៉ាឌុគីរូប៊ីហ្វាតះណាអាឡៃហ៊ីមអប៊វ៉ាបគុលឈៃអ៊ីនដូច្នេះនៅពេលដែលពួកគេផ្លេចនៅការរំលឹកចំពោះអល់ឡោះស៊ុបហានាហូវតាអាឡាគឺយើងនឹងបើកវាទាំងឡាយនៅអ្វីអ្វីទាំងអស់ដល់ពួកគេគេចង់ឲ្យបានអ្វីគឺបាននោះ hatta idha farihu bima utu រហូតដល់ពួកគេត្រេកត្រអាលសប្បាយនៅអ្វីដែលត្រូវបានប្រទាននោះ akhadna hum baghtata fa idha hum mublisun យើងនឹងដាក់ទរណកម្មពួកគេភ្លាមនៅពេលនោះហើយពួកគេនឹងបាត់បង់នៅ